ក្រោយបរិជ្ញា2លានដុល្លារដើម្បីធ្វើផ្លូវខេមរៈសេរីមុនត្រូវបានអ្នកគមត្រួតមហាជនបានសម្ដែងការភ្ញាក់ផ្អើលនិងស្ញើសរសើរយ៉ាងខ្លាំងនៅពេលដែលគេឃើញតារាចម្រៀងលោកខេមរៈសេរីមុនបានបរិជ្ញាលុយផ្ដល់ខ្លួនចំនួន 2ពលានដុល្លារសម្រាប់ការធ្វើផ្លូវនិងស្ដារប្រឡាយមួយកន្លែងស្ថិតនៅក្នុងស្រុកម៉ាឡៃខេត្តមន្តីងមានជ័យជាទីដែលលោកកម្ពុជាបោះវិនិយោគទុនពុះដីលោកលក់ក្រៅពីឃើញការបរិច្ចាគថវិកាយ៉ាងច្រើនសន្ធឹកសន្ធាប់នៅក្នុងការចូលរួមចំណែកអភិវឌ្ឍប្រទេសជាមួយរាជរដ្ឋាភិបាលពេលនេះគេសង្កេតឃើញមានមហាជន ជាពិសេសបੰដាប្រិយមិត្តអ្នកគមត្រលោកខៃមរៈសរិមុនមួយចំនួនបានជូនពោឲ្យតារារូបនេះទទួលបានងាកជីអុកញាឆាប់ឆាប់ជូនពោបងប្រុសឡើងអុកញាឆាប់ឆាប់ជិតឡើងងាកជីអុកញាហើយសម្រាប់ខ្ញុំมันមានលទ្ធភាពទេសម្រាប់ទឹកប្រាក់រហូតដល់2លានដុល្លារតែខ្ញុំរីករាយនិងរំភើបចំពោះទឹកចិត្តប្របីបងមុនក្នុងការជួយអភិវឌ្ឍប្រទេសជាតិ ទឹកចិត្តប្រពៃណាស់បងជូនពរបងប្រុសឡើងងារជាអុកញ៉ាឆាប់ឆាប់តែប៉ុណ្ណេះឡើងអុកញ៉ាដីលោហើយអាយដលទាំងអស់នេះគឺជាសារក្នុងចំណោមសារជាច្រើនទៀតដែលប្រិយមិត្តគាំទ្រខមិននៅពីក្រោមរូបភាពនៃការបរិច្ចាគថវិកា2លានដុល្លាររបស់លោកខេមរៈសេរីមុនជាមួយនឹងការបងអស់លេខថ្លែងអំណរគុណពីសំណាក់លោកឪពុកខេតបន្ទាយមានជ័យតារាចម្រៀងក្នុងផលិតកម្មហងមៀ លោកខៃមរៈសរីមុនក៏បានភ្ជាប់ជាមួយនឹងសារដែលថាការជួយដល់សង្គមជាតិនិងប្រជាជនយើងគឺជាតួនាទីរបស់យើងទាំងអស់គ្នាលោកបានបញ្ជាក់ថែមទៀតថាថវិកា2លានដុល្លារជាថវិកាដ៏ច្រើនសម្រាប់ខ្ញុំតែខ្ញុំរីករាយនឹងរួមចំណែកជាមួយរាជរដ្ឋាភិបាលដើម្បីកសាងផ្លូវនិងប្រឡាយទឹកជួយសម្រួល ដល់ពុកម៉ែបងប្អូនដែលរស់នៅស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យនិងទូតទាំងប្រទេសតាមអវ័យដែលខ្ញុំអាចធ្វើទៅបានដោយលែកបាយយងតាមលិខិតថ្លែងអំណរគុណដែលមានហត្ថលេខាពីអភិបាលខេត្តបន្ទាយមានជ័យលោកអ៊ុរៀបត្រីបានបញ្ជាក់ថាថវិកាចំនួន2លានដុល្លារដែលជាជំនួយរបស់លោកខេមបុនថៃឈ្មោះពឹតរបស់លោកខេមរៈសេរីមុន គឺសម្រាប់ស្ថាបនាផ្លូវប្រវែង22គីឡូម៉ែត្រនិងកាយប្រឡាយទឹកប្រវែង12គីឡូម៉ែត្រស្ថិតនៅក្នុងភូមិអូអំបលឃុំទูลពងរស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យយ៉ាងណាតាមការវិកាសព្រស្ធររបស់លោកខែមរៈសេរីមុននាពេលនេះត្រូវបានមហាជនជាពិសេសបណ្ដាអ្នកគ្រប់ត្រួតរូបលោកជាច្រើនអ្នក បានក so ោតសរសើរដល់តារាជំនាញរូបនេះដែលមានសម្ដែងចិត្តដ៏ប្រពៃចូលរួមជាមួយនឹងរាជរដ្ឋាភិបាលសម្រាប់ការស្ដារនិងស្ថាបនាហេដ្ឋារចនាសម្ព័ន្ធតាមបណ្ដាខេត្តរាជធានីនៅទូទាំងកម្ពុជាជាការកត់សម្គាល់នេះមិនមែនសម្រាប់ការចំណាយឬការសាងសង់លើលើកនេះទេកាលពីថ្មីថ្មីនេះលោកខេមរៈសេរីមុនក៏បានសហការជាមួយនឹងសមាគមសិល្បករខ្មែរ រៀបចំពិធីចែកអំណោយជាថ្វិការនឹងស្បៀងជូនដល់សិល្បករចាស់ចាស់ដែលមានការលំបាកនិងបាត់បង់សមត្ថភាពសម្ដែងផងដែរ